ចូលមកកន្លែង property របស់យើងនេះយើងមើលកន្លែងនេះ rotated dimension អញ្ចឹងយើងដូរទៅប៉ុណ្ណឹងទៅអាកន្លែងវានៅស្លេចទាំងអស់មែនប៉ុន្តែ property ដែលវាឲ្យយើងដូរគឺទាក់ទង dimension អញ្ចឹងកន្លែងនេះខ្ញុំដូរទៅ scale 1 លើ 50 បានបាទអញ្ចឹងវាអត់ប៉ះពាល់អីផ្សេងទេយើងអាចដូរបានលឿនអញ្ចឹងណាបើស្ដីអ្នកប្រើប្រាស់កម្មវិធី AutoCAD របស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់ចែករំលែកនៅគន្លឹះមួយទៀតឧទាហរណ៍ថានៅក្នុង plot របស់យើងមាន object ច្រើនហើយយើងចង់ផ្លាស់ប្ដូរ object ណាមួយទាំងអស់អញ្ចឹងជាទូទៅបងប្អូនគ្នាធ្វើមិនចំពោះខ្ញុំគឺជាទូទៅខ្ញុំ select លើវាទាំងអស់អញ្ចឹងហើយបន្តទៀតបងប្អូនគ្នាងាកមកមើលកន្លែង property នេះទៅនៅកន្លែងនេះវាមានរហូតដល់64ហើយយើង select អញ្ចឹងណាអញ្ចឹងកន្លែងនេះដែលខាងមកខ្ញុំគឺខ្ញុំចង់ដូរ dimension scale 40តែទីពិតគឺ scale 50ទេដែលយើងគូណាអញ្ចឹងករណីច្រឡំអញ្ចឹងយើងអាច select អញ្ចឹងមកclick ទាំងអស់អញ្ចឹងយើងមិនខ្វល់ទេយើងអាចប្រើ layer ISO ក៏បានដែរបើករណីអ្នកគូប្លង់របស់យើងហ្នឹងគាត់គូត្រូវ layer តែបើសិនជាគាត់ត្រូវទេយើង select ទាំងអស់អញ្ចឹងមកហើយយើងចូលមកកន្លែង property របស់យើងនេះយើងមើលកន្លែងនេះ rotated dimension អញ្ចឹងយើងដូរទៅប៉ុណ្ណឹងទៅអាកន្លែងវានៅ select ទាំងអស់មែនប៉ុន្តែ property ដែលវាឲ្យយើងដូរគឺទាក់ទង dimension អញ្ចឹងកន្លែងនេះខ្ញុំដូរទៅ scale 1 លើ 50 បានបាទអញ្ចឹងវាអត់ប៉ះពាល់អីផ្សេងទេយើងអាចដូរបានលឿនអញ្ចឹងណាដូចនេះដែរខ្ញុំ select ទៅទាំងអស់ឧទាហរណ៍ថាទាក់ទងនឹង text style នេះគឺខ្ញុំចង់ដូរវាអញ្ចឹងខ្ញុំ select ទាំងអស់ខ្ញុំអត់ខ្វល់ទេខ្ញុំយកមើលកន្លែងពាក្យថា optic នេះមកអញ្ចឹងកន្លែងនេះវាឲ្យយើងដូរ text style ឧទាហរណ៍ថាខ្ញុំដូរដាក់ ISO អញ្ចឹងទៅបាទឬក៏ដូរពណ៌វាកន្លែងនេះពណ៌យើងកំណត់ដោយ property ដោយ layer អញ្ចឹងអានេះដាក់ by layer អញ្ចឹងមកគឺវាទៅហើយណាបាទចេះឃើញទេអញ្ចឹងវិធីនេះក៏វាជួយសម្រួលដល់ការគូប្លង់របស់យើងបានច្រើនគួរសមដែរសង្ឃឹមថាវីដេអូនេះអាចជាគំនិតតូចមួយដែលជួយឲ្យការគូប្លង់អ្នកទាំងអស់គ្នាបានកាន់តែលឿនផងដែរចំពោះអ្នកទាំងអស់គ្នាដែលមានបំណងចង់ក្លាយជាវិស្វករគូប្លង់គ្រឿងម៉ុកុំដោយប្រើកម្មវិធី AutoCAD Advanced Concrete ឬក៏ Revit អ្នកទាំងអស់គ្នាអាចឆាតសួរព័ត៌មានបានយើងកំពុងតែរៀបចំបើកថ្នាក់ថ្មីហើយអ្នកទាំងអស់គ្នាអាចជាវីដេអូទៅរៀនខ្លួនឯងក៏បានដែរបាទជួបគ្នានៅវីដេអូបន្តទៀត